ខ្ញុំសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលបានយំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Papa New បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃខ្លាំងបានឃើញលោកប្រជាបង្ហោះបន្ទប់សំដំណេកអ្នកខ្លះចង់ទៅទប់ជើងក្រែក៏និយាយថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងថ្ងៃអ្នកលើកចាអ្នកនាងលោកប្រជាចប់កម្មវិធីបាននាំស្វាមីនិងអូនតេនតេនទៅសំដំណេកនៅឯខេត្តកំពតស្រាប់តែមានអ្នកខ្លះនឹងចង់ទៅទប់ជើងក្រែឲ្យទៀតហើយថែមទាំងនិយាយថាសូមប្រិយមិត្តចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលម្អិតពី Channel ប៉ប៉ាញូអ្នកនាងលោកប្រជានិងលោកប៉ូលីសរុកសង្ហាបានដឹកដៃគ្នាចូលរោងការនៅថ្ងៃទី15ខែធ្នូឆ្នាំ2021ដែលមានភ្ញៀវកិត្តិយសអញ្ជើញចូលរួមយ៉ាងច្រើនកុះកក្រោយរៀបការនាព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2021បានបង្ហោះសារអរគុណភ្ញៀវដែលអញ្ជើញចូលរួមដូច្នេះថានាងខ្ញុំសូមថ្លែងអំណរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីសេរីមង្គលរបស់ខ្ញុំទាំងពីរនាក់ហើយក៏សូមអភ័យទោសដល់ភ្ញៀវកិត្តិយសដែលពួកយើងមិនទទួលបានដិតដល់ផងដែរដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាមិនប្រកាន់ដល់យើងទាំងពីរនាក់ទេក្រោយត្រឡប់ថ្ងៃដដែលនោះអ្នកនាងលោកប្រជាក៏បានបង្ហោះរូបជាច្រើនសន្លឹកធ្វើការអរគុណដល់អ្នកម្ដាយទាំងពីររបស់ខ្លួនដែរអរគុណប៉ាម៉ាក់ជាទីគោរពទាំងពីរនិងបងប្អូនយើងទាំងអស់គ្នាអរគុណពុកម៉ែជាទីស្រឡាញ់របស់កូនក្រោយមកទៀតថ្ងៃដដែលនោះអ្នកនាងលោកប្រជាបានបង្ហោះរូបជាគ្រួសារកក់ក្ដៅរបស់ខ្លួនឲ្យប្រាប់ថាប៉ាប៉ាម៉ាមីកូនតែនតែនក្បាលខូចទៅកំពតបន្ថែមលើនេះអ្នកនាងលោកប្រជាបានបង្ហោះបន្ទប់សំដំណេកដែលតុបតែងយ៉ាងស្រស់ស្អាតសម្រាប់ក្រេបទឹកឃ្មុំរួចបញ្ជាក់ថាយប់នេះនៅកំពតតាមរយៈនេះដែរអ្នកនាងលោកប្រជាបានលើកឡើងថានឹងជូនពរស្រដៀងស្រដៀងគ្នាចៃអើយគ្រាន់តែមើលទៅក៏មានក្តីសុខដែរអាតែនតែនចិត្តបានប្អូនហើយជូនពរបងស្រីមានក្តីសុខរហូតទៅរូមីងតិចណាស់បងជូនពរឲ្យបងស្រឡាញ់គ្នារហូតអូនតែនតែនអែបគៀនទុកឲ្យម៉ាមីស្វីតតិចមើបងអត់ហៅខ្ញុំទៅផងចង់ទប់ជើងក្រែឲ្យបងចាអូនខឹងឥឡូវចាយប់នឹងធ្វើម៉េចយកកូនប្រុសមួយទៀតណាចែត្រៀមជូនពរឲ្យស្រឡាញ់គ្នារហូតទៅចាថែមទាំងមានពាក្យពេចន៍ជាច្រើនទៀតដែលជូនពរនាងលោកប្រជាក៏ដូចជាលាយឡំជាមួយនឹងការបងអាប់បងអន់នាងលោកប្រជាផងដែរពីប្រុសស្វាមីចារៀបការហើយថ្មីថ្មីរបស់អ្នកនាងលោកប្រជានេះអ្នកណាក៏សរសើរថាសង្ហានិងចារិយាមានការពេញចិត្តយ៉ាងខ្លាំងនៅចាចិត្តគំនិតក៏ដូចជារូបសម្បត្តិរបស់គាត់ផងដែរចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងលោកប្រជាគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា